ចាសសួស្តីបងប្អូនដែលមានការសំណូមពរពីសំណាក់បងស្រីឬក៏បងអូនស្រីឲ្យអ្នកខ្ញុំធ្វើវីដេអូបង្ហាញពីរបៀបធ្វើម៉ាំល្ហុងចារបៀបធ្វើម៉ាំល្ហុងនេះគ្រឿងផ្សំវាយើងមានដូចជាល្ហុងយើងដាក់ល្ហុងពងមាន់ខ្លះយើងលាយជាមួយនឹងល្ហុងសាច់សខ្លះបងប្អូនមិនមើលទៅមានពណ៌ពួកយើងចង់ញ៉ាំបងប្អូនហើយយើងមានផ្អកកូនត្រីនេះចំនួន2ខាំយើងដាក់យើងច្រើនទៅវាឆ្ងាញ់វាឈ្ងុយមានស្ករត្នោតមួយខាំរំដេងយើងប្រើរៀងច្រើនទៅបងប្អូនបន្ទាប់មកមានខ្ទឹមសម្ទេសអង្ករលីងយើងដាក់វាច្រើនបន្តិចប្រើអំបិលគ្រួសដើម្បីមកសម្បាច់ជាមួយល្ហុងយើងឲ្យល្ហុងទន់ហើយនឹងវិចេងចាឥឡូវមុននឹងចាប់ដើមធ្វើសូមបងប្អូនជួយ like channel របស់នេះខ្ញុំម្នាក់មួយម្នាក់មួយផងណាចាសូមអរគុណច្រើនឥឡូវយើងចាប់ដើមចិតសំបកល្ហុងហើយចិតល្ហុងដើម្បីយកទៅត្រាំជាមួយទឹកអំបិលមកកាអូនមកទៀតយើងចិតចំណិតបែបនេះទៅនេះឡាយចិតចំណិតយើងចិតចិតទៅវាមើលទៅគឺមានពណ៌ចរចរខ្លះចាឥឡូវបងប្អូនល្ហុងរបស់យើងនេះបានចិតរួចហើយយើងចាប់ផ្ដើមប្រឡាក់ជាមួយអំបិលឲ្យវាសាច់ល្ហុងយើងទន់យើងលាយអំបិលម៉ត់បន្តិចទៅដើម្បីឲ្យវាជូរទឹកលឿនយើងច្របាច់យើងច្របាច់ជាមួយអំបិលរួចហើយបងប្អូនយើងទុកវាប្រហែលជា15នាទីទៅដើម្បីឲ្យល្ហុងរបស់យើងចូលជាតិជាមួយនឹងអំបិលឲ្យវារៀងទន់ចាឥឡូវយើងត្រាំទឹកអំបិលប្រហែលជា15នាទីហើយបងប្អូនល្ហុងយើងរៀងទន់ហើយបន្ទាប់មកយើងលាងទឹកអំបិលនឹងចេញឥឡូវយើងច្បាច់លាងទឹកអំបិលស្អាតហើយយើងចាប់ដើមដាក់ចូលក្នុងកញ្ច្រែងដើម្បីយកទៅសម្ដិលវាឲ្យរៀងស្ងួតបន្តិចឬក៏យកទៅហាលថ្ងៃប្រហែលជា4-10នាទីបងប្អូនឲ្យវារៀងស្ងួតណា
រៀងស្ងួតលហុងរបស់យើងហើយដល់ទៅម៉ាំរបស់យើងជូរទៅសាច់លហុងយើងនឹងស្វាត់តែម្ដងយើងហាន់វាជាសំណាត់តូចតូចបងប្អូននេះឥឡូវបងប្អូននេះលហុងរបស់យើងយើងយកមក5ថ្ងៃហើយវាយើងស្រស់ទឹកហើយឥឡូវយើងចាប់ដើមយកវាទៅប្រឡាក់តែម្ដងឥឡូវយើងចាប់ដើមដាក់លាយម៉ាំយើងហើយយើងចាប់ដើមដាក់ស្ករត្នោតបងប្អូនយើងដាក់ស្ករត្នោតវាឆាប់ជូរបន្ទាប់មកយើងដាក់ម៉ាំបងប្អូននេះយើងដាក់ម៉ាំយើងច្រើនតិចទៅវាឆ្ងាញ់ហើយយើងមិនបាច់ដាក់អំបិលទៀតទេព្រោះយើងប្រើអានេះច្រើនណាស់បងប្អូននេះយើងប្រើដល់2ខាំហ្នឹងមើលឃើញហើយបន្ទាប់មកយើងដាក់ប៊ីចេងយើងដាក់ប៊ីចេងមិនតិចល្មមបងប្អូនបើបងប្អូនចូលចិត្តប៊ីចេងច្រើនបងប្អូនដាក់វាច្រើនតិចតែខ្ញុំដាក់បន្តិចតាមចំណងចំណូលចិត្តរបស់យើងយើងចង់ឆ្ងាញ់យើងដាក់ច្រើនទៅបងប្អូនតែវាក៏មិនល្អម៉ាត់ដែរណាប៊ីចេងច្រើនបន្ទាប់មកយើងដាក់រំដេងបងប្អូនរំដេងយើងវាមានបុកខ្លះហើយហាន់ខ្លះហើយដាក់ខ្ទឹមសជាមួយគ្នាហើយយើងច្បាច់ចូលជាមួយម៉ាំរបស់យើងម៉ាំលហុងរបស់យើងទៅហើយវាឈ្ងុយមកយើងដាក់អង្ករលីងបងប្អូនអង្ករលីងយើងដាក់ឲ្យរៀងច្រើនបន្តិចទៅវាឈ្ងុយតំណងបងប្អូននឹងឈ្ងុយតែម្ដងនេះបន្តមកយើងដាក់ម្ទេសបងប្អូនបើបងប្អូនចូលចិត្តហឹរបងប្អូនដាក់ច្រើនទៅចាឥឡូវម៉ាំក្រហមរបស់យើងបានលាយគ្រឿងហើយរួចរាល់យើងចាប់ដើមញាត់ចូលក្រឡរបស់យើងចាឥឡូវយើងចាប់ដើមញាត់ក្នុងកែវរបស់យើងចាឥឡូវបងប្អូនម៉ាំរបស់យើងនេះបានដាក់ក្នុងកែវរួចហើយនេះយើងទុករយៈពេល2យប់ទៅនេះវានឹងជូរហើយបងប្អូនបងប្អូនអត់សូវសំណើជូរបងប្អូនអាចទុកតែ1យប់ឬក៏1យប់1ថ្ងៃបងប្អូន15ម៉ោងអាចយកញ៉ាំបានដូចគ្នាតែឥឡូវរបៀបធ្វើម៉ាំវាមានតែប៉ុណ្្នឹងហើយបងប្អូនដែលសំណើពើអីនាងខ្ញុំធ្វើវីដេអូនេះបងប្អូនអាចយកទៅធ្វើបានហើយព្រោះអី
វាជាការងាយស្រួលបំផុតសម្រាប់មុខម្ហូបនេះយើងធ្វើខ្លួនឯងយកញ៉ាំអត់សម្បាច់ទិញគេបងប្អូនគេភីច្រើនគេប្រើមីស្កអានេះគេធ្វើខ្លួនយើងតំណងឆាញ់មែនទេបងប្អូនដាក់គ្រឿងក្រៅយើងច្រើនឥឡូវម៉ាំល្ហុងរបស់យើងបងប្អូននេះបានជូរហើយរយៈពេលតែមួយយប់មួយថ្ងៃទេគឺវាជូរតែម្ដងសម្បាច់ដល់ពីរយប់ទេបងប្អូនឥឡូវល្មមប៉ុណ្ណឹងល្មមល្មមនេះបងប្អូនបងប្អូនជាម៉ាំល្ហុងរបស់យើងឥឡូវយើងចាប់ដើមដួសដាក់ចានមកគឺងាយធ្វើមែនតើបងប្អូនម៉ាំយើងនេះគឺយើងធ្វើហូបខ្លួនឯងតែម្ដងឬក៏ធ្វើញ៉ាំខ្លួនឯងទៅវាល្អជាងទិញគេដែរវាព្រោះវាងាយស្រួលនឹងធ្វើអឺតាមមួយយប់មួយថ្ងៃហ្នឹងគឺល្មមជូរល្មមអាចញ៉ាំបានហើយបងប្អូនគឺយើងដាក់ទឹកបន្តិចទៅបងប្អូនដើម្បីយើងលាយប៊ីចេងស្ករទៅវាឆ្ងាញ់ដាក់ស្ករបន្តិចទៅបន្ទាប់មកយើងដាក់ប៊ីចេងបន្តិចគឺយើងលាយប៊ីចេងស្ករល្មមឆាញ់ហើយយើងទៅបេះចាឥឡូវបងប្អូននេះគឺជីគឺយើងបេះជីនឹងវងជីនឹងវងរបស់យើងគឺត្រូវទឹកធ្លៀងមកគឺវាលាស់ខ្ចីខ្ចីល្អបងប្អូនឥឡូវយើងបេះវាទៅដាក់ជាមួយនឹងម៉ាំរបស់យើងទៅគឺមានជីច្រើនបងប្អូនគឺមានជីស្លឹកម្លូជីនឹងវងគឺដាំដុះល្អណាស់ហើយឥឡូវបានហើយយើងបេះប៉ុណ្ណឹងបានហើយបងប្អូនជីជីនឹងវើកនេះសំបីតាដើមវាយើងដោតវាក៏វារស់ដែរជីនឹងអត់មានប្រវាក់ដាំទេវាងាយស្រួលដាំយកដើមវាទៅដោតចោលក៏វារស់ដែរឲ្យតែយើងស្រោចទឹកវាយើងកន្លោះវាស្រោចទឹកទៅហ៊ានទៅបងប្អូនដើម្បីដល់ពេលយើងលូសាច់បាំយកមកញ៉ាំយើងយកមិនមិនមិនមកស្ទាត់គឺវាងាយស្រួលធ្វើបំផុតម៉ាំនេះបងប្អូនបងប្អូនអាចចាក់បងធ្វើញ៉ាំខ្លួនឯងបានញ៉ាំតែម្ដងតែមកបងប្អូនជួយមកខាងចាំតែមួយយប់មួយថ្ងៃគឺអាចជួយយើងអាចញ៉ាំបានហើយស្រួយស្ងាញ់នេះបងប្អូនម៉ាំរបស់យើងធ្វើច្រើនអញ្ចឹង
ពេលដែលជូរហើយយើងយកទៅដាក់ក្នុងទូទឹកកកវាចេះខូចយើងបងតើឥឡូវយើងយកវាទៅដាក់ក្នុងទូទឹកកកទៅដើម្បីកុំឲ្យម៉ាំរបស់យើងខូចហើយក៏អត់ឆេញដែរ